បាទសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបកំណត់ឲ្យកម្មវិធីរបស់យើងដំណើរការលឿនបាទអញ្ចឹងជាធម្មតាពេលដែលយើងដំឡើងកម្មវិធីមកគឺកម្មវិធីនោះគឺដំណើរការជាធម្មតាបាទមិនលឿនពេកហើយមិនយឺតពេកបាទគឺវាយកដំណើរការទៅតាម system default របស់ Windows តែម្ដងបាទអញ្ចឹងដើម្បីកំណត់ឲ្យកម្មវិធីលឿនអញ្ចឹងអ្នកទាំងអស់គ្នាចូលតាមខ្ញុំជាមួយទាំងអស់គ្នាតំបន់ទៅបាទគឺយើងចូលទៅកាន់ start បាទតមកយើងយកពាក្យថា setting បាទគឺរូបកងចក្រនេះបាទតមកយើងចូលទៅកាន់ពាក្យថា system បាទ system ហើយយកពាក្យថា display តមកអ្នកទាំងអស់គ្នាធ្វើការ scroll មកក្រោមមកយកពាក្យថា graphic setting បាទ graphic setting ហើយនៅក្នុងការកំណត់កម្មវិធីនេះដែរគឺយើងអាចកំណត់បានពីររបៀបបាទរបៀបទី1នោះគឺរបៀបទី1គឺ universal app បាទ universal app នេះមានន័យថាគឺយើងធ្វើការជ្រើសរើសកម្មវិធីដែលមានស្រាប់នៅក្នុង Windows 10 តែម្ដងបាទគឺយើងមានដូចជា 3D viewer alarm and clock calculator calendar អីចឹងហើយរហូតដល់ជាកម្មវិធីផ្សេងនៅក្នុងហ្នឹងយូរឲ្យតែមានកម្មវិធីនៅក្នុងហ្នឹងគឺអ្នកទាំងអស់គ្នាអាចកំណត់បានដូចគ្នាអញ្ចឹងបាទឥឡូវនេះខ្ញុំធ្វើការកំណត់ទៅលើកម្មវិធី video editor បាទតបមកយើងចុច video editor ហើយតើមកធ្វើការចុច add ហើយនៅកន្លែង option នេះអ្នកកុំភ្លេចគឺចូលទៅកន្លែង option នេះហើយយកពាក្យថា high performance ដើម្បីឲ្យកម្មវិធីយើងដំណើរការលឿនបាទហើយតើមកយើងធ្វើការចុច share មកជាការស្លាយតែម្ដងបាទហើយបើសិនជាអ្នកទាំងអស់គ្នាចង់ remove បាទគឺធ្វើការចុចកន្លែង remove នេះទៅជាការស្លាយទៅហើយបាទហើយចំណុចទី2គឺការកំណត់ទៅលើនេះ classic app នេះមានន័យថាគឺជាកម្មវិធីដែលយើងបានតម្លើងទៅលើ Windows របស់យើងបាទអញ្ចឹងខ្ញុំធ្វើការកំណត់ទៅលើអីគេខ្លះបាទដូចជាកំណត់ទៅលើកម្មវិធី Google Chrome កម្មវិធីកាត់តវីដេអូគឺកម្មវិធី Camtasia បាទអញ្ចឹងខ្ញុំធ្វើការកំណត់តែម្ដងទៅបាទគឺយើងចូលទៅកាន់ Pro នេះដើម្បីរកកម្មវិធីណាមួយដែលអ្នកទាំងអស់គ្នាធ្វើការកំណត់ឲ្យវាដំណើរការលឿនបាទអញ្ចឹងខ្ញុំធ្វើការចុច Pro មកបាទតើមកធ្វើការចុច Try C បាទកម្មវិធីទាំងអស់គឺស្ថិតទៅលើ Try C បាទអញ្ចឹងខ្ញុំធ្វើការចុច Try C ទៅមកធ្វើការចុច Program File បាទតើមកចូលទៅកាន់ពាក្យថា TouchSmith បាទនេះ TouchSmith មានន័យថាគឺជាកម្មវិធីរបស់ Camtasia ចូលមកហើយនេះគេដាក់ Camtasia 2019បាទហើយអ្នកនរគ្នាធ្វើការកំណត់ទៅលើ Camtasia នេះ Camtasia Studio បាទរូប icon បើតែដោយសារតែកម្មវិធីខ្ញុំវាអត់សូវប្រកបដីទៅវាបាត់ icon ចេញរូប slide ចឹងអញ្ចឹងធ្វើការចុចអាហ្នឹងហើយធ្វើការចុច add បាទចុច add មកនេះរូប icon នេះដោយសារតែពីមុនហ្នឹងវាមានបញ្ហាខាង icon តិចទៅវាអត់ចេញមកបាទដល់មកអ្នកទាំងអស់គ្នា complete ជ្រើសរើស option ទៅមកយកពាក្យថា high performance បាទអញ្ចឹងដើម្បីឲ្យដំណើរការកាន់តែលឿនចំពោះកម្មវិធី Camtasia នេះដើម្បីទៅពេលយើងថតវីដេអូកាត់វីដេអូហ្នឹងវាស៊ីពិសេសខ្លាំងវាធ្វើឲ្យដំណើរការលើវាហ្នឹងកាន់តែលឿនបាទហើយមួយទៀតអ្នកទាំងអស់គ្នាចង់កំណត់ទៅលើកម្មវិធីអីផ្សេងទៀតក៏បានដែរបាទឆ្ងល់នេះគឺការកំណត់កម្មវិធីឈ្មោះថា Google Chrome ដើម្បីពេលដែលយើងបើក browser ម្ដងទៅឲ្យវារត់លឿនជាងមុនបាទអញ្ចឹងយើងចូលទៅកាន់ Try C តើមកយកពាក្យ program file ហើយយកពាក្យថា Google បាទហើយយកពាក្យថា Chrome បាទហើយ application តើមកយើងធ្វើការជ្រើសរើស icon នេះបាទដោយសារតែវាមានឈ្មោះថា application នេះមានត្រូវចាំថាជាប្រភេទ application ទៅឲ្យកំណត់បានឲ្យវាដំណើរការលឿនបានបាទអញ្ចឹងយក Google យក Chrome នេះមករូប icon នេះបាទតើមកធ្វើការចុច add ហើយនៅកន្លែង option នេះគឺធ្វើការកំណត់ high performance ដូចគ្នាដើម្បីឲ្យកម្មវិធី Google Chrome របស់យើងដំណើរការលឿនដូចគ្នាបាទហើយបើសិនអ្នកនរគ្នាចង់ remove គឺ remove បានដូចគ្នាគឺធ្វើការចុច remove នេះជាការស្រេចតែម្ដងបាទហើយចំពោះការកំណត់ឲ្យកម្មវិធីដំណើរការលឿនខ្ញុំសូមបញ្ចប់ដល់ប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូសង្ឃឹមតែអ្នកទាំងអស់គ្នាចុច subscribe channel ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទអរគុណ